សួស្តីអ្នកទាំងអស់គ្នាជួបមួយ admin នៅ Autodoc Store ហើយក្រុមហ៊ុន Sinca របស់ប្រទេសអាមេរិកហ្នឹងចេញឧបករណ៍ថ្មីច្រើនមែនទែនហើយថ្ងៃនេះ admin សូមលើកឧបករណ៍មួយពិសេសហ្មងសម្រាប់អ្នកបើកបរឧបករណ៍អានលេខកូដបញ្ហាផលិតដោយក្រុមហ៊ុន Sinca គឺ ThinkOBD 500ទៅឧបករណ៍ចេញថ្មីបច្ចេកវិទ្យារថយន្តទំនើបមែនទែនគឺសប្តាហ៍ថ្ងៃហ្នឹងគឺរថយន្តអ្នកដូចគ្នាបានឃើញអញ្ចឹងគឺបច្ចេកវិទ្យាទំនើបថ្មីអញ្ចឹងក្រុមហ៊ុនរោងចក្រផលិតឧបករណ៍ scan ក៏បានផលិតឧបករណ៍ scan ទំនើបជាច្រើនហើយជាពិសេសគឺសប្តាហ៍ថ្ងៃគឺរោងចក្រជាច្រើនបានផលិតឧបករណ៍សម្រាប់បើកបរឡានសម្រាប់អ្នក do it yourself សម្រាប់អ្នករៀនជួសជុលរថយន្តខ្លួនឯងគឺវាជាប្រភេទអ្នកនរគ្នាបានឃើញអញ្ចឹងវាជាប្រភេទឧបករណ៍ខ្នាតតូចមួយដែលអនុញ្ញាតឲ្យអ្នកនរគ្នាប្រើប្រាស់វាងាយមែនទែនដោតឆ្នុក OBD 2របស់ឧបករណ៍ហ្នឹងចូលទៅក្នុងម៉ូឌូលបញ្ជាឧទាហរណ៍នៅពេលដែលឡានមានបញ្ហាវាលោតសញ្ញាឆិចនៅលើតាបឡូដូចខ្ញុំបានឃើញអញ្ចឹងឡានកូរ៉ូឡានៅក្រោយហ្នឹងគឺវាមានបញ្ហា buoyancy វាខូចដូច admin សប្តាហ៍មុន admin បានបរៀនជួសជុលអំពីការផ្លាស់ប្ដូរ buoyancy ពេលវាខូចវាលោតសញ្ញាអញ្ចឹងបើអ្នកគ្នាមានឧបករណ៍មួយនេះមួយគឺ best ហ្មងគឺអ្នកគ្នាគាត់ដោតឆ្នុក OBD 2ហ្នឹងចូលទៅក្រោមតាបឡូហ្នឹងហើយចុចវិភាគរោគសញ្ញាតែម្ដងអូខេហើយអាមួយនេះគឺ scan ខ្នាតតូចសម្រាប់អានលេខកូដបញ្ហាវាមានមុខងារគ្រាន់បើដែរហើយ admin នឹង unbox ឲ្យអ្នកបានឃើញនៅខាងក្រៅហ្នឹងគេដាក់អ្នកបានឃើញគេដាក់ថាជាឧបករណ៍ scan ផលិតដោយក្រុមហ៊ុន Sinca design in California ហើយវាមានមុខងារអាចធ្វើការងារប្រព័ន្ធ OBD 2ហ្នឹងគឺ full OBD 2 function អាចយកទៅ scan គ្រប់ប្រព័ន្ធរបស់ម៉ាស៊ីនតើទៅនឹងម៉ាស៊ីនអត់តើទៅនឹងម៉ាស៊ីនគឺ sensor buoyancy ignition coil អីផ្សេងហ្នឹងអាចតែមានបញ្ហាពេលម៉ាស៊ីនលោតឆិចអ្នកគ្នាអាចយកវាទៅប្រើប្រាស់បានអូខេអញ្ចឹង admin unbox ឲ្យអ្នកគ្នាបានឃើញអាមួយនេះកន្លងទៅគឺ admin បានធ្វើការណែនាំអ្នកគ្នាច្រើនមែនទែនអំពីឧបករណ៍ scan ខ្នាតតូចអញ្ចឹងសម្រាប់អ្នក do it yourself គឺមានច្រើនហើយអាមួយនេះគឺជា model ក្រោយគេគឺចេញថ្មីហ្មងគឺ ThinkOBD 500ហ្នឹងប្រអប់វាស្រស់ស្អាតមែនតើអ្នកបានឃើញមានដោះមក yes នេះខ្នាតវាធំជាងស៊េរីមុនខ្នាតទូចហើយ admin បានឆែកមួយរោងចក្រដែរគឺខ្នាតធំហ្នឹងគឺអាន protocol របស់ OBD 2 system គឺប្រព័ន្ធវិភាគរោគសញ្ញាជំនាន់ទី2របស់ឡានហ្នឹងស្គាល់ច្រើនជាងស៊េរីទូចហើយវា version update ថ្មីមានដូចខាងក្រោយនេះដើម្បី update តែមួយនេះគឺ version 2021មិនចាំបាច់ update ទេគឺស្គាល់ឡានច្រើនមែនទែនស្ទើរគ្រប់ ម៉ាកគ្រប់ model អត់មានបញ្ហាទេមកមួយខ្សែ HDMI សម្រាប់ update និងกระดาษសៀវភៅប្រើប្រាស់មួយនេះអ្នកគ្នាអាចអានបានអូខេអ្នកគ្នាបណ្ឌិតមើលឧបករណ៍គឺវាមានប៊ូតុងចុចហើយមានប៊ូតុង IM inspection and maintenance ប៊ូតុងមួយហ្នឹងគឺចង់មើលប្រព័ន្ធតើតើនឹងការដំណើរតម៉ាស៊ីនដូចជាប្រព័ន្ធកាតាលីប្រព័ន្ធសម្បុកឃ្មុំប្រព័ន្ធបាញ់ឥន្ធនៈប្រព័ន្ធខ្យល់ចូលប្រព័ន្ធបំពង់ផ្សែងគឺចុចអាហ្នឹងលឿនណាហើយវាមកជាមួយ display រៀងធំអ្នកគ្នាបានឃើញគឺធំជាងមុនហើយមានឆ្នុក OBD 2ហើយមានប៊ូតុងOK កដាលមានពិសេសលក្ខណៈពិសេសហ្នឹងគឺនេះគឺភ្លើងពណ៌បៃតងបានន័យថាម៉ាស៊ីនសុខភាពល្អភ្លើងពណ៌លឿងបានន័យថាម៉ាស៊ីនអាចមានបញ្ហាថ្ងៃអនាគតគឺបានន័យថាអាចមានលេខកូដបញ្ហាឆាប់និងភ្លើងពណ៌ក្រហមគឺម៉ាស៊ីនមានបញ្ហាកន្លែងណាមួយអូខេអ្នកនរគ្នាគឺសប្តាហ៍មុនរថយន្ត Toyota Corolla របស់ admin ហ្នឹងគឺវាលោតឆិចហើយខូច buoyancy ទី1ជាមួយយើងប្រើឧបករណ៍ scan ThinkOBD 500ហ្នឹងដោតចូលឆ្នុក OBD 2ហើយធ្វើការវិភាគរោគសញ្ញាវាទៅអានលេខកូដបញ្ហាជាមួយវាឲ្យលេខកូដអីគេ admin ប្រាប់ច្រើនដងហើយអំពីឆ្នុក OBD 2គឺវាតែងតែនៅក្រោមតាបឡូហើយអ្នកគ្នាបានឃើញគឺមើលទៅឃើញហ្មងអញ្ចឹងយើងដោតចូលឆ្នុកមួយហ្នឹងទៅដោតឧបករណ៍ scan របស់ពួកយើងដោតឧបករណ៍ scan ខ្នាតតូចរបស់យើងចូលឆ្នុកហ្នឹងទៅដូចអ្នកគ្នាបានឃើញអញ្ចឹងណាអូខេអ្នកនរគ្នាគឺឧបករណ៍បង្ហាញគឺវាប្រើអាគុយពីម៉ាស៊ីនយន្តតែម្ដងហើយខ្នាតតូចនេះគឺវាមានសមត្ថភាពធ្វើការងារបានច្រើនដោយ admin បាននិយាយអញ្ចឹងណាហើយមិនចាំបាច់បច្ចេកម៉ាស៊ីនទេហើយយើងចុច scan តែម្ដងដូចនៅលើឧបករណ៍បង្ហាញមាន diagnostics មានមុខងារច្រើនមែនទែនអញ្ចឹងដើម្បីអានលេខកូដបញ្ហាគឺអ្នកគ្នាចូលទៅកន្លែងរូបម៉ាស៊ីនហ្នឹងគឺចុច OK មកយប់អញ្ចឹងដូចជាឧបករណ៍ទូទៅដែរអាមួយនេះគឺ version 2021គឺល្អជាងធម្មតាហើយវាស្គាល់ច្រើនអ្នកគ្នាបានឃើញ protocol វាអានបានច្រើនមែនទែនស្គាល់ឡានស្ទើរគ្រប់ ម៉ាកគ្រប់ model អត់មានបញ្ហាទេអញ្ចឹងជាទូទៅឧបករណ៍ scan OBD 2អស់ហ្នឹងគឺវាតែងតែលោតមកបង្ហាញដូចនេះសមត្ថភាពអាចអានលេខកូដបញ្ហាលុបលេខកូដបញ្ហាលុប check engine light ហ្នឹងនិងផ្សេងហើយអាចធ្វើ test ដោយស៊ីម៉ាំងអាច live data បានដែរអ្នកគ្នាបានឃើញនៅកន្លែងនេះ
ចឹងពេលបន្ទាប់ពីកិច្ចការងារមួយហ្នឹង admin នឹង live data នឹងគ្នាបានឃើញប៉ុន្តែនៅពេលដែលយើងចុចអានលេខកូដបញ្ហាវានឹងបង្ហាញ yes គឺភ្លើងពណ៌លឿងនឹងគ្នាបានឃើញគឺដូច admin បាននិយាយចឹងគឺបើបៃតងវាមានសុខភាពល្អបើលឿងវាអាចមានបញ្ហាពេលខ្លះបញ្ហាហ្នឹងវាកើតឡើងពេលខ្លះវាបាត់ទៅវិញតែបើក្រហមបញ្ហាហ្នឹងជាក់លាក់ច្បាស់តែម្ដងចឹងឥឡូវលឿងហើយវាបង្ហាញនៅលើអេក្រង់វាប្រាប់ថាលេខកូដ P0 នឹងគ្នាបានឃើញ301 cylinder 1 misfire detect គឺដូច admin បាននិយាយចឹងសប្តាហ៍មុនគឺវាខូចអាបុយស៊ីហ្នឹងពេលខ្លះវាដើរពេលខ្លះវាដើរឡានរបស់ Toyota Corolla របស់ពួកយើងហ្នឹងអញ្ចឹងដូចនេះដែលខ្ញុំបានឃើញមិនសិនជាដែលខ្ញុំបានមានឧបករណ៍ខ្នាតតូចចេះមួយគឺលយមែនតើគឺស្រួលមែនតើពេលដែលឡានមានបញ្ហាលោតឆិចពេលមានបញ្ហាខុសប្រក្រតីអីយើងអាចដោតចូលក្នុង ThinkOBD 2ហើយ scan ហើយលេខកូដបញ្ហាហ្នឹងគឺងាយមែនតើខ្ញុំបានឃើញគឺមួយនេះគឺបង្ហាញ P0301 បើសិនជាអ្នកខ្ញុំនិយាយលេខកូដហ្នឹងទៅវាយចូលអ៊ីនធឺណិតអ៊ីនធឺណិតនឹងបញ្យល់បន្ថែមទៀតអំពីឫសគល់នៃបញ្ហាហ្នឹងតើវាមកពីអាចមកពីអ្វីខ្លះអញ្ចឹងណាបន្ទាប់ពីសិក្សាអំពីលេខកូដមិញអញ្ចឹងអ្នកគ្នាបានឃើញអត់មានពងបច្ឆេះឡានហើយឡានហ្នឹងគឺមានបញ្ហាតិចតួចគឺស៊ីឡាំងទី1អត់បាត់ចំហេះដោយសារបុយវីខូដូចអេមីនបាននិយាយអញ្ចឹងសាកចូលទៅមុខងារមួយទៀតគឺ live data គឺយើងចូលទៅ live data ឲ្យអ្នកគ្នាបានឃើញគឺអូខេហើយយើងអាចចុច view item បានឧបករណ៍ខ្នាតតូចប៉ុន្តែជួយអ្នកបើកបរយើងជួយអ្នក do it yourself គឺអ្នករៀនជួសជុលរថយន្តដោយខ្លួនឯងបានច្រើនអ្នកបានឃើញអ្នកគ្នាអាចមើលទិន្នន័យអាចមើលស៊ីឡាំងមិញថាវាបាត់ចំហេះហ្នឹងណាគឺវាឲ្យជាទិន្នន័យដូចនេះគឺយើងបានន័យថាយើងមើលទិន្នន័យផ្ទាល់របស់ម៉ាស៊ីនពេលបច្ឆេះម៉ាស៊ីនទៅយើងអាចមើល sensor ម៉ាស់ខ្យល់ sensor ទៅតាមរបៀបខ្យល់ការបាត់ចំហេះនេះពីប្រាប់អ្នកគ្នាបានឃើញស៊ីឡាំងទី1 ignition timing advance for 16 degree បានន័យថាបើសិនជាអាលេខហ្នឹង0គឺវាល្អប៉ុន្តែវាប្រាប់ដែរស៊ីឡាំងទី1មានការបាត់ចំហេះវាអាចស្ទះបិចវាអាចខូចបុយស៊ីវាអាចផ្សេងយើងអាច live data បានមើលដោយវិមាំងមើលច្រើនគួរសមខ្នាតតូចតម្លៃធូរថ្លៃតែអាចជួយអ្នកគ្នាបានច្រើនអូខេអ្នកទាំងនេះដូចអ្នកគ្នាបានឃើញចឹងព្រោះខ្នាតតូចចេះតម្លៃវាធូរមែនទែនហើយមានអត្ថប្រយោជន៍ច្រើនមែនទែនសម្រាប់អ្នកជាពិសេសអ្នកបើកបរឡានណាគាត់ចង់ដឹងថាឡានគាត់អាចមានបញ្ហាអីស្រួលងាយស្រួលក្នុងការនាំទៅជួបអ្នកបច្ចេកទេសឬក៏អ្នកខ្លះដូច admin តែងតែធ្វើវីដេអូអញ្ចឹងគឺធ្វើវីដេអូបង្រៀនទៅជួយរថយន្តឲ្យខ្លួនឯងអ្នកណាគាត់អាចធ្វើកិច្ចការងារដែលខ្លួនឯងបានច្រើនមួយចំនួនដូចជាការដូរបុយស៊ីការបែកបំពង់ខ្យល់ការដូរប្រព័ន្ធ sensor សាមញ្ញដូចស៊ីម៉ាំងអីចឹងបើមិនជាវាមានបញ្ហាអ្នកគ្នាដោតឧបករណ៍ហ្នឹងចូលទៅក្នុង ThinkOBD 2របស់ម៉ាស៊ីនហើយធ្វើការ scan ហើយបានលេខកូដបញ្ហាមកវាយលេខកូដបញ្ហាចូលទៅអ៊ីនធឺណិតហើយអ៊ីនធឺណិតនឹងណែនាំអ្នកគ្នាប្រាប់ថាវាអាចខូចនេះវាអាចខូចនោះអ្នកគ្នាអាចមានសមត្ថភាពមានលទ្ធភាពដើម្បីដឹងដើម្បីជួសជុលរថយន្តហ្នឹងឲ្យបានត្រឹមត្រូវហើយពួកយើងនៅ Autodoc មានច្រើនប្រភេទមែនតើអ្នកគ្នាអាចតាក់ទងបានធានាហ្មងថាអ្នកគ្នានឹងបានអត្ថប្រយោជន៍ច្រើនពីឧបករណ៍អស់ហ្នឹងអាទូចហើយមានតម្លៃធូរថ្លៃអស់ហ្នឹងហើយមួយនេះគឺ model ថ្មីគឺ Sync ប្រដៅក្នុង Sync គឺ ThinkOBD 500អ្នកគ្នាអាចតាក់ទងបានលេខសាប់លើវីដេអូហ្នឹងបើត្រូវការវាហើយបើជិតវីដេអូហ្នឹងខ្ញុំឲ្យមេដៃ admin ផងជួបគ្នានៅវីដេអូក្រោយទៀត admin នឹងណែនាំគ្នាអំពីឧបករណ៍ជាច្រើនទៀតបម្រើឧស្សាហកម្មជួសជុលរថយន្តកុំភ្លេចចុចរូបកណ្ដឹង subscribe YouTube channel របស់ Autodoc Store អរគុណច្រើនមែនទែនជួបគ្នានៅវីដេអូក្រោយ